ស្ងល់បីស្ងល់ក្បីគេស្ងល់ជុំខុំនេះមកធ្វើអីមកធ្វើអីមានសัตว์មានអីនំហូបយើងប្រៀនវាចាញ់វាបងឯងដើមអីគេដើមអីគេដើមកន្សែងពាក់ស៊ីណានោះមានស្លាយណាពូដាក់ជើងមួយជើងញ៉ៃខ្យងនេះដេកហើយលើទៅទាំងអស់នេះលើចុះអត់អីអត់អីទៅស្អងលើទៅទាំងមូលម្ដងបាទទៅបាត់ហើយគេវាបាទគេស្រាំងហ្នឹងក៏មានមួយធំមិញលើកទៅបានមួយធំប៉ិនមីតឯងលើកទៅបានចាហ្នឹងកមន់អីគេកមន់អឺកមន់ស្រែបងកមន់បាទកមន់យើងបើយើងឲ្យស៊ីកមន់ណាស៊ីភីក៏បានដែរតែគាត់ថាខ្ញុំធ្វើមន់ណាបងអូបាទយើងទៅយើងមានកមន់បាទយើងមានកមន់ពេលថ្ងៃខ្លះពេលអស់កូនមន់ចាប់ឲ្យស៊ីកមន់ណាស៊ីភីហ្នឹងដែរហ្នឹងកមន់សាច់ហ្នឹងស៊ីហ្នឹងឲ្យជុំការបើរោទិញកដោបានឲ្យស៊ីកដោកូនមកកញ្ចប់ហ្នឹងមកកញ្ចប់នេះអានេះស៊ីបានប៉ុន្មានថ្ងៃមកកញ្ចប់វាបើសិនជាយើងប្រហាត់វាមកកញ្ចប់អាចស៊ីបាននៅថា10ថ្ងៃអឺមក20ថ្ងៃជាងព្រោះមកកញ្ចប់វាមានមានណាមកកញ្ចប់ខ្លះ20ក្រោបកញ្ចប់ខ្លះ25ក្រោបហ្នឹងបងអូបាទព្រោះវាឲ្យក៏តម្លៃក៏ខុសគ្នាដែរតម្រិតឲ្យស៊ីមួយថ្ងៃមួយហ្នឹងថ្ងៃមួយបងយើងទីមួយយើងអត់ឲ្យវាធាត់ពេកហើយក៏អត់ឲ្យវាស្គមពេកដែរបាទបាទបាទត្រូវបាទទីមួយពពកនេះបើសិនជាយើងឲ្យវាធាត់ពេកគឺវាអត់ស្ដាប់យើងទេអូបានបាទយើងហាត់វាកាត់ទេហើយទី2បើឲ្យវាស្គមពេកក៏អាចមានបញ្ហាដែរគេយើងមកល្មមយើងលេងត្រឹម20មកមកពពកនេះ20ទៅ25ចង្កា10ទៅ 15% ទេមកតែភាគច្រើនគេលេងពី15ទៅ 25% នៃគីឡូពេញវាអូវិធីសាស្ត្រវាច្រើនណាស់បាទបាទតើយើងសិក្សាពីវាមែនតើមែនថាអ្នកដែលចង់បានទៅចិញ្ចឹមភ្លាមៗអាចមើលថែវាបានទេបាទចឹងហើយបានគេប្រយ័ត្នទៅលើការឲ្យសัตว์ទៅអ្នកណាអ្នកណាម្នាក់ម្នាក់ពួកអីសត្វតែសំណប់ចិត្តអើយនៅធ្នំលិចកូននេះមែនណាកូនងុតទឹកឲ្យផងបោះកន្លែងឲ្យដេកផងនំដើរលេងទៀតកោមនហ្នឹងក៏យើងមិនមែនចេះតែឲ្យវាស៊ីដែរបងគឺយើងរមើលកោមនណាល្អដែលនៅថ្មីថ្មីស្រស់ស្រស់យើងបងថាធំខ្លួនក៏អត់ដែរណាបាទធំខ្លួនក៏យើងអត់ឲ្យស៊ីដែរយើងឲ្យវាស៊ីចំណីថ្មីថ្មីស្រស់ស្រស់ហើយមួយទៀតយើងត្រូវយកមកធ្វើវាស្អាតបងយើងយកស្បែកយកខ្លាញ់យកក្បាលចេញមកដុំក្បាលអត់ឲ្យវាស៊ីខ្លាញ់អីទេចឹងអត់ទេបងខ្លាញ់ហ្នឹងវានាំឲ្យលក្ខណៈថាឡើងសិតកោអូងាត់មេរោគហ្នឹងតែបើយើងយូយូយើងឲ្យវាស៊ីវាយើងឲ្យវាស៊ីម្ដងក៏បានដែរតែថាយើងខ្លាញ់វាមានតិចតួចតែថាកមន់នឹងមួយមានខ្លាញ់4-10%ហ៎បងតិចតួចហ្នឹងយូយូយើងឲ្យស៊ីម្ដងបានស៊ីយូយូម្ដងចឹងអត់អីទេតែបើយើងឲ្យស៊ីញឹកញាប់ពេកក៏វាអត់កើតដែរគឺវានាំមានបញ្ហា